ាប់ឡើងអែមសាញ់វិញឡើងសមិនមែនស៊ីចូលគ្រាន់តែចង់ហាមប្រាមបើថាបងអាប់កុំមកណាតាមប្រយ័ត្នចាប់ក្តាមគៀបមុនដាច់យើគេមកឡើងកំហើយហើយប្រែនប្រែនមើលឲ្យមែនតែណាប្រងពីលបើមួយថ្ងៃមួយថ្ងៃគេចូលចែកចៅឡើងស្ទះពេញផ្លូវតែបើខាននៅគ្មានយ៉ាគេមកឡាក់ជូតសោះនឹងណាជប់ហើយគេមកចាំស្គមឲ្យមើលកុំមកភ្នែកស្លើមីវក់ពឹងវែង50គីឡូស្បែកសចាំងចែងពេលនោះបងឯងឯលេងបានហើយយ៉ាចាំតែញ៉ាយបានតាមកឡើងសានហើយគេកាត់ធាត់ប្រនីខូចមាត់ចង់តែដើរមួយដៃគេមកឡើងខ្ជូតចេញតែនេះយាយបណ្ដាសំដីឌឺដងនាមដាមយ៉ាគេមកឡើងខ្ជូតសោះហិចហិចឈឺឈឺគេមកឡើងអែមសាញ់វិញឡើងសមិនមែនស៊ីចូលគ្រាន់តែចង់ហាមប្រាមបើថាបងអាប់កុំមកណាតាមប្រយ័ត្នចាប់ក្តាមគៀបមុនដាច់យើគេមកឡើងកំហើយហើយប្រែនប្រែនមើលឲ្យមែនតែណាប្រងពីលបើមួយថ្ងៃមួយថ្ងៃគេចូលចែកចៅឡើងស្ទះពេញផ្លូវតែបើថានៅគ្មានយ៉ាគេមកឡើងខ្ជូតសោះនឹងណាជប់ហើយគេមកចាំស្គមឲ្យមើលកុំមកភ្នែក